ជម្រាបសួរបងប្អូនហើយថ្ងៃនេះផងដែរភ្ញៀវគាត់បានយកសម្លៀកបំពាក់ស្អីហើយជាមួយនឹងស្បែកយកមកកន្លងស្បែកអញ្ចឹងបងប្អូនហើយខ្ញុំឆ្លៀតថតបង្ហាញបងប្អូនកន្លងស្បែកនៅលើម៉ាស៊ីនកន្លងខ្នាតតូចថាការកន្លងម៉ាស៊ីនការកន្លងស្បែកនៅលើម៉ាស៊ីនកន្លងខ្នាតតូចមានភាពងាយស្រួលប៉ុណ្ណាអញ្ចឹងហើយនេះជាស្បែកដែលខ្ញុំបិទអញ្ចឹងសម្រាប់បងប្អូនដែលគាត់ត្រូវការស្បែកបិទឬក៏ស្បែកអាចកំងខ្ញុំបានបងប្អូនតែត្រូវការស្បែកតែការប្រភេទស្បែកអញ្ចឹងបងប្អូនហើយជាមួយខ្ញុំរៀបចំរួចចាំខ្ញុំកន្លងនៅលើម៉ាស៊ីនកន្លងខ្នាតតូចឥឡូវខ្ញុំបានកន្លងស្បែករួចរាល់ហើយអេបងប្អូនអញ្ចឹងសម្រាប់បងប្អូនដែលគាត់មានតម្រូវការម៉ាស៊ីនកន្លងខ្នាតតូចអាចកម្មងបានទាក់ទងខ្ញុំបានតាមលេខ Telegram ហើយ